បាទអញ្ជើញគ្រូភ្លេងបាទអ
ទឹកពួយចាក់ណាអើយផ្កាសមរជឿណាជឿណាខែវណាពួយចាក់ណាអើយផ្កាសមរកាន់ដៃក្មួយអាដាមជួយកាន់ដៃក្មួយបាទបាទអាដាមលេងទៀវបងប្អូននៅលោកឡាមកក្រោយមិនបាច់ចង់នឹងរបស់ក៏បានដែរតែណាយើងតាមពេលវេលាទេបាទដាក់តែចំណងដៃហើយយើងថតរូបយកតែម្ដងបាទមេតាបៃតាអរទៀងអស់អញ្ជើញអញ្ជើញលោកមេបាលោកាបៃតាបៃតាអរទៀងអស់លោកអាចារ្យប្រសិទ្ធអបរំព្រំជឿណាជឿណាកែវណាលោកអាចារ្យប្រសិទ្ធអបរំព្រំបងតនដើរឆ្លងកាត់មុខកាមេរ៉ាបាទជើញជើញនៅស្ងៀមសិនតែចាំចាំមកគូសិនបាទបានជើញជើញមកបាទថ្ងៃថ្ងៃជាលោកតាអូនជាងថតលើកអីមួយចេញសិនទៅយកផ្លូវធំតិចអូជួបលើកចេញសិនទៅថ្ងៃនេះថ្ងៃអូថ្ងៃជាលោកតាមិលីអាយជួបជុំមកជួបពុជ័យពុជ័យមនោរមអូណាមានមុំមានមុំអូពីលបើបន្តទៀតទៅណាសូមជើញចប់មកគូចូលមកគូបាទអ
្បីចំណេញពេលវេលាទៅណាបងប្អូនទាំងឡើងមកបាច់ចង់នឹងរបស់ក៏បានដែរបាទតែតែអាំងប៉ាលើដៃកូនហើយយើងថតរូបយកតែម្ដងបាទអោចង់ដៃអាណាបៃខុនណាអើយកុំតន់ដល់ឆ្លងកាត់ទៅណាបាទចាំចាប់មកគូមកគូបៃខុនណាអើយចង់ដៃអំបងថតរបស់សិនសូមថតរបស់សិនបាទសសៃថតចង់ដៃអើយកុំមិនយើណាយើណាថ្លៃណាលើកឡើងចង់ដៃកូនប្រុសស្រីខ្ញុំមើលតែក្មួយបាទទៀតក៏ជ័យកូនប្រុសស្រីខ្ញុំទាំងកុលឡើយសួស្តីយើងអើយជឿបាទយើណាថ្លៃណាមិនមានទាំងកុលឡើយសួស្តីយើងកាន់តែក្មួយបាទជួយអង្គុយលោកស្រីជួយអង្គុយបាទបាទអរគុណជួយបន្តទៀតបាទពោជ័យយ៉ាងអើយម៉ែបងកូនអើយចាប់ទុកអើយណាកូនពោជ័យយ៉ាងអើយម៉ែបងកូនអើយចាប់ទុកThank you.
ម៉ែជួយជួយម៉ែបាទកាន់ដៃចៅម៉ែកាន់ដៃចៅបាទបាទអរគុណអញ្ជើញបន្តទៀតបាទអញ្ជើញអញ្ជើញបាទអរគុណជួយបន្តទៀតបាទអើយកូនជួយបាទជួយចងដៃឆ្វេងអយចាំម៉ែចងដៃស្ដាប់មកអើយអើយកូននឹងរក្សារក្សាគ្នាតទៅជួយអង្គុយម៉ែជួយអង្គុយស្រីពីរក្សាអត់ដំស្វាមីយាណាយាណាថ្លៃណាអង្គុយសិនម៉ែអង្គុយកាន់ដៃមួយបាទកាន់ដៃចៅម៉ែម៉ែអង្គុយថតមួយចៅមកប៉ះម៉ែកាន់ដៃចៅម៉ែកាន់ដៃចៅអូចៃយ៉ាងម៉ែបងកូនអើយចាំដល់ហើយអរគុណអញ្ជើញបន្តទៀតអញ្ជើញបាទអូចៃយ៉ាងម៉ែបងកូនអើយចាំដល់ហើយអង្គុយកាន់ដៃប្អូនអង្គុយបាទអង្គុយកាន់ដៃពីថ្ងៃបាច់ចងទេបាច់ចងនឹងអំបោះទេបាទឲ្យតើប្អូនទៅកូនមានណាគូមានយាណាយាណាថ្លៃណារក្សាមានឆ្លងអត់ដល់ត្រង់យាណាបន្តទៀតបាទអំបងអំបងពីសសៃចងដៃកកាន់ដៃខ្លួនអំបងអំបងពីសសៃចងដៃកចស្រីប្រងបងប្រងប្រងម៉ែកូនប្រងស្រីតើទឹកងាអើយចំបងតកាប្រងប្រងកូនប្រងស្រីចងដៃឆ្វេងញ៉ៃលោកអើយចាំលោកចងដៃ
ៅពោចៃសុខចម្រើនកើតមង្គលជោគជ័យសេរីសុខស្ដីកើតយុសង្កដាយើងមើលកាមេរ៉ាសុខចម្រើនកើតមង្គលជោគជ័យសេរីបន្តទៀតបាទសុខស្ដីកើតយុសង្កដាបានជើញជើញបានជើញបន្តទៀតបានជើញជ័យសុខស្ងាត់សុខស្ដីជ័យយោងឲ្យសង្កដាជ័យសុខស្ងាត់ចុះសុខស្ដីជ័យយោងឲ្យសង្កដាជ័យអើយអើយជ័យបងបងលោកអើយសុខបងបានជើញបន្តទៀតបានជើញជួយកាន់ដៃណាជួយជួយកាន់ដៃបងអូយបាទជួយជួយមើលកាមេរ៉ាទាំងអស់គ្នាបាទកាន់ដៃគួយកាន់ដៃគួយបាទចាំពុកជោគបាយស្នាមមកអូនគូនវិញមិនចាំដល់ជួយអរគុណជួយបន្តទៀតបាទចាំពុកជោគជួយបាទជួយបាយស្នាមមកអូនគូនវិញរក្សាទៀតថា
ស្ដាតបាទគាត់តែចលក់ទឹកឲ្យពើបានហើយមិនបាច់ចងនឹងរបស់ទេបាទពូជពងអូសន្តានបាទអរគុណអញ្ជើញបន្តទៀតបាទអាដាមក៏ជំទាវទៅណាបាទអស់ហើយទៅណាបាទអស់នៅជើញមកបាទអរគុណគុកលេងលោកអើយទេជើញចែកការមកចាប់មកចាប់គ្រប់ដៃទាំងអស់គ្នាទៅណាជើញចែកហុចទៅមុខតិចតិចម្នាក់បានហើយកុំច្រើនពេកទៅណាតិចតិចបានហើយមកបងប្អូនជើញចូលមកឲ្យច្រើនគ្នាមកទៅបាទបាទក៏អីតនេតនេចូលមកឲ្យពេញមកបាទការបាយនេះសូមបោះឡើងលើទៅណាមិនមែនគប់ចូលទេទៅបាទបោះឡើងលើពេលទៅធ្លាក់មើលគឺដូចទេវតាព្រាចប្រោះព្រំចឹងទៅណាបាទឲ្យបាយតិចតិចទៅឲ្យឲ្យពរជ័យដល់កូនប្រុសកូនស្រីឲ្យបានគ្រប់មាត់ទៅណាជាមួយខ្ញុំបានទាំងអស់គ្នាទៅសូមជើញលោកគ្រូភ្លេងប្រគំបទកន្លងរត់ដើម្បីប្រសិទ្ធីពរជ័យជាមួយខ្ញុំបានទាំងអស់គ្នាដូចតទៅសាធុសាធុនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសអតិពិសោភគវាអិនព្រមមាជាធិបតីស្ដេចយាងចុះមេត្តាលើកលើកស្័យដល់អ្នកនាងទាំងពីរអតង្កំសំសសុជាជួយខែធួនខំខ្វល់ខ្វាយចម្រុងចម្រើនទឹកភីសាយឲ្យសុខសบายកងយសៈទលុទលេទុកសោករោគគៀបជាទិញចេញពីអិនត្រីមកជួយវិសុទ្ធីបាត់បាំងជួយរារាំងគ្រប់ទិសទីសត្រូវប៉ុនប៉ងចង់យាយីក្លបខ្លាចបារមីចាញ់ចេះស្ដាប្រកបប្រកបមានផលដំណលៀបគោលៀបខាំងចម្រើនយសកបដាសម្បត្តិសម្បោហូមិនទឹកចូលមកសុខទឹកគ្រប់វេលាសំពុកសំពីសំពន់ស័ក្តិជោគលើកណាស់លើកទាំងរិស័យសខាំងសុខធំរមមៈសុខໄខអាយុវណ្ណៈសុខៈម្នាក់ទជាជុំចម្រុងចម្រើនតទៅកំបីអខាឡាThank you.
ីណាកូនណាកូនត្រៀមចាំក្រោកឈើឲ្យព្រមគ្នាណាកូនណាអត់ស្ទុះអត់ស្ទាយយកឈ្នះយកចាញ់ទេឯដំលឹមទាវភៀវកត់យោជាទីគោរពទាំងអស់សូមចាំជួយទេះដៃអបអសាទរទាំងអស់គ្នាទេណាកូនប្រុសកូនស្រីលើសំឡេងឈ្មោះឲ្យក្រោកឈើព្រមគ្នាអប1 2 3ជ័យយោសុខោលីភោ